ងភ្លាមសំប្រារូបមន្តនេះសូមជម្រាបសួរនិងស្វាគមន៍បងប្អូនទស្សនិកជនដែលចូលមកទស្សនាវីដេអូថែរក្សាសម្រស់និងសុខភាពបែបធម្មជាតិថ្ងៃនេះខ្ញុំនឹងបង្ហាញបងប្អូនពីរូបមន្តធ្វើឲ្យស្បែកសខ្ចីដ៏អស្ចារ្យដែលផ្ដល់ឲ្យបងប្អូននូវភាពភ្លឺរលោងដល់ស្បែកភ្លាមត្រូវប្រកាសថាទស្សនាវីដេអូនេះរហូតដល់ចប់ដើម្បីទទួលបានគន្លឹះពេញលេញប្រើបានទាំងបុរសនិងនារីគ្រឿងផ្សំដំបូងដែលបងប្អូននឹងត្រូវការគឺលេលាបុកផោនកូរ៉េប្រទាលកន្ទុយក្រពើចំនួន1ស្លាបព្រាបាយបន្ទាប់មកយើងត្រូវការសាប៊ូកក់សក់ដូ1កញ្ចប់គ្រឿងផ្សំបន្ទាប់ដែលយើងនឹងត្រូវការគឺថ្នាំដុសធ្មេញដែលជួយឲ្យធ្មេញសចំនួនកន្លះស្លាបព្រាបាយរូបមន្តនេះនឹងផ្ដល់ឲ្យបងប្អូននូវស្បែកដែលភ្លឺថ្លាម៉ត់រលោងភ្លាមគួរឲ្យចង់ស្ទាបបង្អែលឥឡូវនេះសូមដាក់ទឹកក្រូចឆ្មាចំនួន2ស្លាបព្រាបាយបន្ទាប់មកសូមដាក់ស្ករសចំនួន2ស្លាបព្រាបាយរូបមន្តនេះគឺល្អណាស់សម្រាប់អ្នកដែលចង់ទទួលបានស្បែកសលឿនឥឡូវនេះរូបមន្តធ្វើឲ្យស្បែកសរបស់យើងគឺបានរួចរាល់សូមម៉ាស្សាថ្នមនៅលើដៃជើងនិងនៅលើផ្នែកណាមួយនៃរាងកាយដែលបងប្អូនចង់ទទួលបានស្បែកសស្អាតសូមទុកចោលរយៈពេល10ទៅ15នាទីរួចហើយម៉ាស្សាស្បែករបស់បងប្អូនថ្នមរយៈពេល5នាទីទៀតបន្ទាប់មកលាងជម្រះចេញផ្លេចលាបលេបផ្ដោះសំណាមផងណាបងប្អូនសម្រាប់លទ្ធផលកាន់តែប្រសើរសូមប្រើរូបមន្តនេះម្ដងក្នុងមួយថ្ងៃយ៉ាងហោចណាស់ឲ្យបាន3ថ្ងៃជាប់គ្នាសម្រាប់លទ្ធផលឆាប់ដោយដែលបងប្អូនបានឃើញដៃរបស់ខ្ញុំមើលទៅសមម៉ត់រលោងតាំងពីការប្រើប្រាស់លើកដំបូងសង្ឃឹមថាបងប្អូនចូលចិត្តវីដេអូនេះប្រសិនបើបងប្អូនមានសំណួរឬយោបល់សូមសរសេរ comment ខាងក្រោមសូមជួយចុច like និងចុច subscribe YouTube Channel និង Facebook Page របស់នាងខ្ញុំផងណាសូមអរគុណដល់បងប្អូនទាំងអស់គ្នាដែលចូលចិត្តនិងតែងតែគាំទ្រទស្សនាវីដេអូរបស់ខ្ញុំនឹងជួបបងប្អូននៅវីដេអូបន្តទៀតសូមជម្រាបលាបាយបាយ